ខ្ញុំអត់សង្សារខ្ញុំអត់គូក៏មិនទៅអ្នកណាអ្នកចេញតែថាមិនស្រួលអត់សង្សារដែរបើខ្លាំងស្រឡាញ់គ្នាមួយស្មៃបើខ្លាំងធ្វើសង្សារមួយស្មៃចង់មានម៉ែក្មេកនឹងគេដែរហើយគាត់ម៉ែនាមកូនប្រសាស្រីចង់មានពុកក្មេកនឹងគេដែរបែកូនខំត្រូវកុំប្រកាន់កូនអីខ្ញុំគ្រាន់តែស្រមើស្រមៃខ្ញុំគ្រាន់តែស្រមើស្រមៃហេតុអ្វីពេលនេះខ្ញុំមានក្តីសុខហេតុអ្វីពេលនេះខ្ញុំមានក្តីសុខបើខ្ញុំនេះបានរៀបការខ្ញុំរំឲ្យអូនដៃហើយបាត់ភាពស្រីស្រីឲ្យចូលរួមទៀងវងមានអតីតាអបិយារំខ្លាំងហ្មងមានអនិច្ចអនុគឺជាគិតស៊ីវិរំហ្មងអាការៈរមមយមកមកលៀបអាថងជួបគ្នាម្ដងដឹងទៅរំហុយដៃជួបគ្នាម្ដងដឹងទៅរំហុយដៃលោកបងមើលទៅលោកបងព្រឹកនេះដូចជាស្រស់ស្រាយខ្លាំងម៉េះមានរឿងអីសប្បាយចិត្តមែនឬមួយក៏លោកបងយល់សប្តិឃើញអីប្លែកគឺបងសប្បាយចិត្តដោយសារតែក្មួយវិភូនេះគេបានមកធ្វើជាស្ពាល់ឡានឲ្យរាជនីកូនស្រីរបស់យើងណាអូនចឹងទេប៉ុន្តែអូនដូចជាមានអារម្មណ៍មិនសប្បាយចិត្តដូចជាលោកបងសោះហើយនេះអូនមានអារម្មណ៍មិនសប្បាយចិត្តអីទៅលោកបងដឹងស្រាប់ហើយតាថាកូនរាជនីយើងគេមិនត្រូវការស្គាល់ឡានអីនោះទេចំពោះរឿងនេះបងដឹងកូនរបស់យើងនេះគេត្រូវការសេរីភាពក្នុងការដើរហើរតែអាសេរីភាពបែបនេះគឺបងមិនពេញចិត្តនោះទេព្រោះថាឆ្នាំនេះកូនយើងគេប្រឡងបាក់ដប់ហើយពេលដែលចេញពីផ្ទះទៅគឺត្រូវទៅសាលាចេញពីសាលាគឺត្រូវមកផ្ទះហើយបើគេមានដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយយើងឲ្យស្ពឡាននេះជូនទៅអូនចំពោះរឿងនេះអូនត្រូវតែប្រយ័ត្នបន្តិចណាតែលោកបងបានដឹងស្រាប់អីតាសហ្វឡាន9នាក់ឯណាដែលខ្ទាតចេញពីផ្ទះរបស់យើងអញ្ចឹងសហ្វឡានទី10នេះអូនមើលទៅប្រហែលជាមិនបានយូរទេស្រួលមិនស្រួលណានៅមិនបានដល់មួយអាទិត្យផងលោកបងតែចំពោះស្ពឡានម្នាក់នេះគឺបងមានជំនឿចិត្តពួកគេអាចតតាំងជាមួយនឹងរាជនីកូនយើងបានពិសេសគេនោះគឺជាមនុស្សប្រុសដែលមានចំណេះដឹងហើយមានវោហារស័ព្ទទៀតណាអូនលោកប្រុសហ៎សង្ហាអត់បើនិយាយពីរូបរាងវិញសង្ហាណាតួកនសុំខ្មាស់សង្ហាជាងតួកនកន្លែទៀតណាប៉ោងដំឡងផងហើយបើចឹងត្រូវចិត្តពេញប៉ោងហើយហ៊ុយតកងឡានមុនណាមុខឡាក់ចាក់ហ៊ុយមុខគ្មានជាតិគ្មានជើសំមុខអីដែលនាងហេចនីដេញចោលល្អមែនតែននិយាយចឹងលោកបងចោសហ្វឡានរបស់និយាយហ្នឹងគេមកផ្ទះយើងហើយណាហ្នឹងហើយអូគឺព្រឹកនេះគេមកដល់ហើយប្រហែលជាបន្តិចទៀតណាអូនប៉ោងហ៎អាចារ្យតែរៀបចំបន្ទប់នេះឲ្យបានស្អាតទៅហើយពេលដែលគេមកដល់ប៉ោងឯងនេះជួយទទួលគេរាក់ទាក់បានល្អផងប៉ោងណាអូយចាលោកប្រុសទុកចិត្តលើពេញប៉ោងចោះឲ្យទទួលប្រុសស្អាតនេះក៏ដៃ20តែហ្មងអូយប្រុសស្អាតដូចកូរ៉េអូយនាងនេះអត់កែចរិតសោះកែមិនក៏អត់ឡើងដែរលើប្រុសស្អាតបានចឹងហ្មងអូណាតែថាឲ្យគ្នាធ្វើអីធ្វើមិនបើនិស័យគ្នាកើតមកតែប៉ុណ្្នឹងហើយគឺមិនអាចតាមតែចិត្តដែលយើងចង់បាននោះទេបើតាមតែចិត្តដែលយើងចង់បានមិនមែនគ្នាមកនៅផ្ទះយើងទេណាអូនគឺអូននិយាយលេងហ្នឹងណាដឹងថាចរិតនាងហ្នឹងគឺបែបហ្នឹងអូអញ្ចឹងបងបញ្ញាប់ទៅមើលកម្មករតិចសិនអូនណាចាចេះលោកបង
ស្មានណាស់ហើយហ្នឹងណាអូតមួយមួយចូលនៅក្នុងកាយតែសដនគ្មានសោះនេះអូយសូមបីតែរួយមួយក៏គ្មានបន្ទង់ដែរអូយញ៉េអូយពួកនាងនេះនឹងអង្គុយឲ្យស្ពីងផាត់មុខដូចស្រីបនអញ្ចឹងអត់មានកិច្ចគូពីរឿងកាពះអីទេអត់មានភ័យព្រួយអីបន្តិចទេអត់ខ្ញុំធ្វើមិនខ្ញុំអូយធុញណាស់អើយលោកធុញខ្លាំងមែនតែនហ្មងនេះអើយស្ងាត់ឲ្យឈឹងហ្មងអូយអ្នកបងដើរទៅដល់មករង្វល់មកនេះអូយខ្ញុំធុញណាស់អូយអូយពេកពេកអូយมันកៅតាសឡានសូមស្វាគមន៍ណាចា អូជំរាបសួរអ្នកបងកៅតា ជំរាបសួរណាចា សុខសប្បាយអ្នកបង អូយសុខសប្បាយទេកើននាងចាត់ការម្នាក់មួយតើ ចាបងក្បីៗហ្នឹងគេបោរៀនទៀតដៃលេខមកនឹងឯង ក្មេងសម័យឥឡូវធំតន់ទេអូយសួរខ្លួនបច្ចេកអីចាក់ទៅរត់កោយនេះ ណែអ្នកបងមើលមកណាសេរីពួកខ្ញុំមិនមែនពួកលីបម៉ោងពួកកិច្ចម៉ោងរៀនទេ បាទមានមើលមកទេ រាជនីឯងកើតអីហ្នឹងហ៎ធ្វើមុខអីចឹងដូចខ្មោចចូលអូយអ្នកបងកៅតាអ្នកបងទៅបានទិញម៉ូមកពីណាហ្នឹងទាំង3នេះឡើងស្ទួនប៉ិនគ្នា ណៃអាណាទិញម៉ូហ៎ហ៎ទិញម៉ូណាស្អាតចឹង ណែបាច់ចំពើ ណែរាជនីកាត់អីហ្នឹងធ្វើមកក្រក់មើលម៉ែអញខឹងណាគេមែនគ្នាខឹងប៉ាហ្នឹងណាខឹងប៉ាអញមនុស្សល្អសឹងអីហ្នឹងមិនបានខឹងគាត់ដល់ថ្នាក់ហ្នឹង មែនតាហើយប៉ាឯងទៅធ្វើអីឯងមិនឯងខឹងគាត់ដល់ថ្នាក់ហ្នឹង គាត់ទៅរកសហ្វ័រឡានថ្មីយកមកឲ្យគ្នាទៀតហើយគ្នាធុញណាអើយហើយគ្រាន់តែរឿងសហ្វ័រឡានសោះហ្នឹងណាណែគ្នាគិតថាឯងសំណាងទៅវិញដែលមានឪពុកល្អចេះគិតគូរដិតដល់កូនស្រីដូចជាឯងនេះ មែនតាអ្នកនៅក្នុងថ្នាក់អ្នកណាក៏សរសើរពីសំណាងរបស់រាជនីឯងដែរមានលោកឪពុកជាកម្ពូលអ្នកមានហើយសំខាន់ណាស់គាត់ជាមនុស្សល្អហើយមានគេគោរពឲ្យតម្លៃច្រើនណាស់ហើយពេលខ្លះគ្នាក៏លួចចំណែកនឹងឯងដែរ តែបើសម្រាប់គ្នាវិញណាសេរីភាពគឺជាជំរើសទី1ហ្មងកាត់មើលតើណាមកណាមានគេតាមចោះតាមឡើងអូយហេតុដូចមករៀនហ្នឹងអញ្ចឹងត្រូវជូនទៅត្រូវជូនមកអញ្ចឹងណាបងគ្នាចេះតែក្តៅកាហាយមុំម៉ៅហើយចង់បណ្ដេញសពឡានទាំងអស់ហ្នឹងចេញហ្នឹងហេតុដូចថ្ងៃហ្នឹងក៏ដោយក៏គាត់ឲ្យសពឡានថ្មីហ្នឹងមកយកគ្នាដែរ ហ៎សហ្វ័រឡានទី10មែន ហ្នឹងហើយសពឡានទីញុកណែរាជនីឯងណាសង្ឃឹមថាសពឡានទី10ហ្នឹងជាសពឡានចុងក្រោយចឹងណា មែនតា ណែអាឡែងតាំងនិយាយគ្នាមក12ឯងសហ្វ័រឡានអញចាំងាប់ហើយគ្នាទៅចូលធ្វើការថ្ងៃទី1ផងតោះ អូយមែនតានេះគ្នាក៏ចង់ឃើញដែរសហ្វ័រឡានថ្មីហ្នឹងរាជនីនឹងសង្ហាប៉ុណ្ណាទៅណែបើសង្ហាមានស្អីក៏មកទៅដូចមុនលោកអូយមុខឡើងអាក្រក់ ណែទីគូក្បាលឯងណាគាត់ទៅរឿងហ្នឹងហ្មងហើយតែបានហើយឥឡូវធ្វើប៉ុណ្ណឹងបានហើយចង់គ្នាក៏ចាំនឹងដែរថាសពឡានគ្នាថ្មីហ្នឹងណាមុខមិន អើយចុះព្រាម គូចា ពួកនេះមាន ចេះ ចាត់ការបន្ត បើមិនធ្វើឲ្យគេណាស់មកទៅឆ្លៃធ្វើឲ្យផប់ទៅឆ្លៃ អូយអត់បានទេខ្ញុំត្រូវតែបញ្ញាប់ទៅមើលសហ្វ័រឡានរបស់រាជនីថាសង្ហាប៉ុណ្ណា ទៅបណ្ណាពិតជាចិត្តក្តៅមែនណែមិនដឹងថាយើងមានកម្មពីឬក៏មានសំណាងទេមានរាជនីជាមិត្ត ណែគ្នាគាត់តែមាត់តែចិត្តគ្នាល្អធ្វើម៉េចបាននិស័យគ្នាចឹងឯងឆ្លងតែរត់អានឯងមានតែរត់អានទៅ រាជនីប្រទេសខ្មាំងមានតែមួយគ្មានពីរលើលោកហ្នឹងមែន ណែខែឯងដឹងឯតាថារាជនីគេស្អប់ហាច់ខឹងអ្នកណាគេដែលហាច់គេថារាជនីមិនតែខ្មាំងហ្នឹងណា អូយបានឯសភានៅជាឡៃហ្នឹងអ្នកណាមិនល្បីរាជនីប្រទេសខ្មាំងហ្នឹងហ៎ស្ដាច់កាចជាងគេនៅលើលោកហ្នឹង ល្បីគឺវាល្បីហើយប៉ុន្តែគេមិនចង់ឲ្យហៅគេអញ្ចឹងទេគេចង់ឲ្យហៅគេថាកញ្ញាបូក្រហម អូយបូក្រហមរាជនីប្រទេសខ្មាំងហ្នឹងដដែលហ្នឹង អូយនៅឃើញហ្នឹងចង់លួចអីមែនហ្នឹង រួចម៉ោង12កូនសិស្សគេចេញពីសាលាអស់ហើយ
ហើយចុះអ្នកនាងនេះនៅធ្វើស្អីមិនទាន់ចេញពីសាលាទៀតឬក៏គេរៀនគួរតែទេលោកពូអ្នកមីងមិនបានជម្រាបថាគេរៀនគួរឯណាហើយចុះគេនៅធ្វើអីគេអូនោះមកហើយមកក្រុមគ្នាគេហ្មងអូហើយនឹងមិត្តភក្តិគេហ្នឹងក្បាលឲ្យដូចផ្សិតកោតតែលោកគ្រូយុចេះតែអនុញ្ញាតឲ្យចូលរៀនដែរកុំមកតាមខ្ញុំពេកប្រយ័ត្នតែកង់ឡានខ្ញុំខ្លាចខូនចោលបាត់ខ្ញុំមានលេសប្រាប់ប៉ាខ្ញុំទៀតទេយ៉ាងាប់ហើយហេម៉េចមិត្តភក្តិខ្ញុំហ៎អត់អីនេះអញ្ជើញចូលឡាននេះទៅôi Sầu Pia ơi Sầu Pia ôi mình nữ ơi con sẵn ham mà đấy Sầu Pia lộ là ạch nè khi mình tại khơi tên lục ơi Sầu pho lan tì đọc bao đi chứ ní nè chẳng á bàn thử chật bỏ kia song ha con sẵn ha bắt tranh thua con vào má đấy nè thời chất ai nè ta bà đi chơi thời chất ban bây giờ đấy ta khi mà tới Sầu pho lan nó đích mình xong chứ Sầu pho lan sao anh đừng tha cái thòn mà bà máu xuống bàn ngày nông thôn mày cơ mày tư té này Sầu pho lan chẳng bàn thử chật kia đang ngót hơi á nó mưa ca liệt vẹo bao Sầu pho lan nó đích mẹ Sầu pho lan đấy nè hướng ấy bà mà thơ ca hẳn chắc nó mưa ca liệt vẹo sát sát chiêng tù còn tên này này bờ mình nữ thoa mà đá cái mình liệt vẹo chẳng thế này tại chứ bà chị mà tô mà hiện này dương xong đời xa Sầu pho lan bao đi chân ý hỏi còn chun lên ta tẹt này cái nó từ này nè ta ấy chun vô ta mau à mình cay như kia tập phân nó ngái nó cay như te kia tia đó mày cầm mày tơ tay vậy trăng kia buông xuông ơi đi chân ý ở Sầu pho lan thì đọc nó thua cả ban dùng bay keng hỏi còn ai đôi Sầu pho lan môn môn nông mục là quả mục là kha Sầu bọ khao của miên sắp bay mục hành ti của miên hơi buông xuông trong nắng tầm bay anh chắc ban tẹt tông cho mũi cây đai nâng mến rồi chật dương nó Sầu phi ai ní là cái coi cho đập thịt tia anh ngó hai bậc kia mắt cái anh mà ai vô chật mày này chẳng là bạn họp ban thì bạn chúng ạ ôi ôi nè bọn cài ta toàn tập tới với nhé hả đây đây khi nhom xông ly nè bọn cài ta tập tới do mà tàu chơi này có điện ai nhá miếng này na cái chạ sao hang này nè hay nè ui nợ này ơi hay mấy con mình tay sao mong đọc pi ngày trăng á con sa kê tranh vì là tập tép bật nơi loi ta nè niếng tranh mau còi kê mẹ rắn tha song say khăng á nè song say hưởng ấy song say tha nè song say ấy thằng giấy mà song say ta là vô kia cao nếp nứt xa son chỉ môi song xa ta đất mình tranh mau còi kê chẳng chị tham mấy mấy diện đón tiền mà mình nếu nhom á ở chỗ chân vậy chờ đòn hay biết để nhom vậy mà nhá vì lư là mồm là ngoi nè nên sẽ đạp bàn này nè nên sẽ đạp bàn mán rư môi cả mau pi từ chuyện này nên báo này cũng khang đây pe nhá hiện vậy ai score bố tiếp clap phong ai score pi thành nạn nâng tuần ti phong thế công hiện vậy đây ông miss con nè cái cứ chơi vải nè cái cứ chỉ con chuồn chăng bà nhom đăng cho ba thà nhom nè cứ chưa cần che rồi bọn nè niềng việc năng niên vậy luôn ai cái ná chăng cô ta đăng này tha ai giả bót đây cái che cái phở mùi nâng cho bảy nên năng việc bạp nè rồi mới có việc đại nên vậy môn nâng vì cứ chơi tầm này tụi nằm bay đi rồi bo mình nữ thích nạn tiếp sắc soi chùm nạn đất đôi chuyện ấy mình mến trâm tại ca cha nam đông lây đại miên tham tam bộ cai vào ha tiếp trong châu chân mình được xây bài mình chẳng bữa ta ai xui dùng mũi nê bị phu trong đi ban đại ó
បាទប្រកាសហើយអ្នកនាងអេរយាប័តរបស់ខ្ញុំនេះវាស្ដែងចេញពីមនុស្សដែលនៅក្នុងឋានៈទាបគ្មានចំណេះដឹងខ្វះការអប់រំទើបបាទជាអេរយាប័តចេញមកវាមិនស្គាល់ខ្ពស់មិនស្គាល់ទាបបែបនេះនោះ បើដឹងចឹងវាល្អហើយ តែអេរយាប័តរបស់ខ្ញុំចំពោះអ្នកនាងបែបនេះខ្ញុំគិតថាវាគ្មានអីចម្លែកទេព្រោះវាជាលទ្ធផលដែលខ្ញុំនៅក្នុងស្ថានភាពគ្រួសារអ្នកតូចទាបបែបនេះប៉ុន្តែអ្វីដែលចម្លែកនោះគឺខ្ញុំថាអ្នកនាងទៅវិញ នេះចាំបានន័យថាម៉េច ប្រហែលជាអ្នកនាងមិនពិបាកយល់ទេអ្នកនាងរស់នៅក្នុងគ្រួសារមួយដែលអំណោយផលល្អគ្រប់យ៉ាងជាត្រកូលអ្នកខ្ពង់ខ្ពស់មានមុខមានមាត់មានកិត្តិយសនៅក្នុងសង្គមហើយការសិក្សាក៏បានខ្ពង់ខ្ពស់ថែមទៀត ហើយម៉េចចំណែនមែនបានខំប្រឹងនិយាយបោកបាច់វែងឆ្ងាយម៉េះ នៅក្នុងក្តីសម័យរបស់ខ្ញុំនារីម្នាក់ដែលនៅក្នុងស្ថានភាពគ្រួសារដូចជាអ្នកនាងនេះគួរតែមានលក្ខណៈសម្បត្តិគ្រប់ទម្រង់តែមិនដូចសោះព្រោះធាតុពិតជាក់ស្ដែងអ្នកនាងមានអេរយាប័តចំពោះមនុស្សដូចគ្នានៅក្នុងចំណុចមួយដែលខ្ញុំអាចវាយតម្លៃបានថាអ្នកនាងមានកម្រិតសិលធម៌ទាបដូចខ្ញុំដែរ ឆាប់បានមកបងឯងភ្លាមបើមិនចង់ស៊ីកដាដៃទេ ឬមួយក៏ខ្ញុំនិយាយមិញនេះទៅខុសមនុស្សស្រីអីសំដីចេញមកមានន័យហិង្សានេះបើសិនតកែភេទធ្វើប្រុសវិញខ្ញុំថាសមជាងគិតចឹងអត់ យើងតែថាបាត់មាត់តដើរតែវិញហើក្អាជាពីតែយើងទៅ អ្នកនាងអត់មានសិទ្ធដេញខ្ញុំទេមានតែលោកប៉ាអ្នកនាងម្នាក់គត់ដែលមានសិទ្ធដេញខ្ញុំ យើងនឹងប្រាប់លោកប៉ាយើងឲ្យដេញអញថ្ងៃហ្នឹងហ្មងអត់ចាំថ្ងៃស្អែកទេ តែខ្ញុំគិតថាលោកពូប្រហែលជាអត់ដេញខ្ញុំចេញទេអ្នកនាងគិតដូចខ្ញុំអត់ ណែហើយបងចាក់ធ្វើអីណា ថ្ងៃហ្នឹងមានអារម្មណ៍ថាអត់ស្រួលពោះចឹងទៅក៏ចង់បញ្ចេញខ្យល់អាកាសធម្មជាតិហើយក៏បើកកញ្ចក់ព្រោះវាជាកិច្ចជីវធម៌របស់អ្នកថ្នាក់តូចទាបទៅអ្នកថ្នាក់ខ្ពស់ដូចជាអ្នកនាងឬក៏អ្នកនាងចង់ហិតខ្យល់ធម្មជាតិរបស់ខ្ញុំ តែមិនដែរមនុស្សនេះអាចស្គាល់ក្បួនទៀតហើយមកអត់មិននិយាយទេដល់មកថៃបើហត់ខ្លាំងផោមអីចឹងស្អុយផោមណាហើយ លោកប៉ាហើយមានរឿងអីកូនហ៎មានរឿងអីគេ ហើយប៉ាទៅយកសពឡានថ្មីមកពីណាសំដីឆ្លោយរលេចដាក់គ្មានមកឲ្យគ្មានជិះគ្មានចៅសោះក៏គ្មាននិស័យជាមួយណាប៉ាម្នាក់ហ្នឹងឯងគ្រាន់តែឃើញមុខស៊ីបានចូល3ថ្ងៃប៉ាឲ្យគេទៅវិញណា កូនណាកូននឹងក្មួយពិភូនេះពួកកូនមិនដែលស្គាល់គ្នាពីមុនមកទេហើយក៏មិនដែលទាស់ពាក្យស្នេហ៍គ្នាដែរហេតុអីបានជាកូននេះគ្រាន់តែឃើញមុខក្មួយពិភូបែរជាដូចសត្រូវស៊ូពួយទៅវិញណែកូនធ្វើបែបនេះវាមិនសមទេណាកូន ត្រូវហើយគេគឺជាសត្រូវស៊ូពួយជាមួយកូនមកវិញឲ្យដូចជុចមកគ្មាននិស័យស្អីមិនតិចសោះមកឡើងអាប់និស័យប៉ាចិត្តតែយកគេមកកើតដែរ កូនណាក្មួយពិភូនេះគេស្អាតសង្ហាប៉ុណ្្នឹងហើយមិនក៏កូនថាគេមុខដូចជុចទៅវិញហើយគ្មាននិស័យជាមួយគេទៀតអញ្ចឹងបានន័យថាមនុស្សប្រុសមកផែនដីនេះសិតតែគ្មាននិស័យជាមួយកូនទាំងអស់មែនទេកូន ក៏មិនដឹងថាប៉ាមើលមិនខ្លាប៉ាមកដូចជុចនឹងស្អាតទេបើថាសពឡានចាំ9អ្នកមុនទៅទោះបីជាមុខរៀងកចាស់អត់ជាតិតិចមែនតែយ៉ាងណាក៏រៀងគ្រាន់បើជាអាប៉ាមកជុចម្នាក់នឹងដែរហុយសំដីឲ្យឆ្លោះមាត់ឲ្យរឹងហើយបើថាមុខវិញមហាសែនឌឺ ប៉ាដូចជាមិនសូវដឹងសោះហើយមុខឌឺយ៉ាងម៉េចទៅកូន មុខឌឺគឺប្រភេទមនុស្សគ្រាន់តែឃើញមុខអាចចង់ដាក់ឲ្យខ្ទេចមុខហ្មងកុំឲ្យមានមុខនៅលើផែនដីនោះទៀតកូនឡើងទៅលើកតុបវិញហើយគ្រាន់តែនិយាយពីអាប៉ាម្នាក់ហ្នឹងកូនលេបបាយឡើងចូលហើយក្តៅចិត្តណា លេជនីយ៉ាងណាក្មួយពិភូគឺជាសពឡានចុងក្រោយហើយมันអាចមានទី11ទី12ជាដាច់ខាតពេលនេះរកបានជើងខ្លាំងតាតើតែខ្លាំងប៉ះខ្លាំងចឹងទើបខ្ញុំចិត្តចាំមើលថាតើរឿងនេះទៅជាយ៉ាងណាពិតជាកំពូលបុព្វឆ្នះមែនកូនស្រីខ្ញុំម្នាក់នេះ កូនណាកូនកុំខឹងនឹងប៉ាកូនអីណាប៉ាកូនធ្វើនេះគឺដើម្បីកូនទាំងអស់ តែ
តែកូនថាប៉ាដូចជាជ្រុលហួសហេតុពេកហើយកូនគ្រាន់តែចង់ទៅណាឲ្យមានសេរីភាពសម្រាប់ជីវិតខ្លួនឯងតាម៉ាក់មិនបានគាត់ចាំបាច់ឲ្យមានអ្នកគេទៅតាមកូនជូនកូនទៅណាទៅណីធ្វើអីកូនមានអារម្មណ៍ថាដូចធុញថត់ក្នុងចិត្តដល់ហើយមានជីវិតបែបហ្នឹងមានអីមិនល្អទៅកូនកើតមកជាកូនស្រីអ្នកមានដូច្នេះទៅណាមកណាគឺត្រូវតែមានការប្រយ័ត្នប្រយែងខ្ពស់បំផុតក្រែងលោមានបញ្ហាអីកើតឡើងទៅវាប៉ះពាល់ដល់កិត្តិយសប៉ាកូនណាអញ្ចឹងមិនន័យថាប៉ាគាត់បារម្ភពីកិត្តិយសរបស់ខ្លួនគាត់ទេគាត់មិនមែនខ្វល់ខ្វាយពីកូនទេមិនក៏កូនគិតអញ្ចឹងកូនគិតអញ្ចឹងគឺរត់តែខុសចំពោះប៉ាហើយនេះកូនមិនដឹងខ្លួនឯងអត់ដងរឿងអីម៉ាក់កូនស្រីម៉ាក់នេះគឺជាកូនស្រីដែលស្អាតមានសម្រស់ស្រស់ស្អាតដាច់គេតែម្ដងគ្រាន់តែថាកាលម៉ាក់នៅពីក្មេងម៉ាក់មានសម្រស់ស្រស់ស្អាតជាងកូនបន្តិចបើម៉ាក់អត់ស្អាតស្មានតែប៉ាតាមញ៉ៃម៉ាក់អីតែកូនក៏មិនឃើញម៉ាក់ស្អាតដូចគ្នាប្រកាសហើយដោយសារតែភាពស្អាតរបស់កូននឹងហើយទើបធ្វើឲ្យប៉ានេះបារម្ភចំពោះកូនព្រោះថាមានអ្នកតាមចែកចៅកូននឹងវាច្រើនពេកតែកូនមិនដែលទៅល្វីល្វល់ជាមួយនឹងរឿងអស់ហ្នឹងណាប៉ាម៉ាក់ប្រហែលជាអត់ទាន់ស្គាល់កូនច្បាស់ហើយបានយករឿងទាំងអស់ហ្នឹងមកធ្វើជាបញ្ហាកូនស្រីនេះម៉ាក់ជាម៉ាក់បង្កើតកូនណារឿងអីដែលម៉ាក់មិនស្គាល់ចរិតកូនច្បាស់នោះកូនម៉ាក់គឺឆ្នះឆ្នើមលេខ1តែម្ដងអ្នកណាមិនល្បីថារាជនីនេះគឺឆ្នះឆ្នើមខ្លាំងអញ្ចឹងម៉ាក់ស្គាល់កូនច្បាស់ម៉ាក់គ្រាន់តែឲ្យកូនមានសេរីភាពក្នុងជីវិតដែរហើយខ្លះទៅមានទៅខអីយ៉ាងម៉េចកូនគិតថាការមិនរវីរវល់ជាមួយនឹងស្នេហាភាពឆ្នះឆ្នើមរបស់កូនហ្នឹងគឺជាគុណសម្បត្តិកូនមែនហ្នឹងហើយកូនការឆ្នះឆ្នើមក៏ដោយសារតែការពារខ្លួនឯងដែរជាពិសេសគឺជាមួយនឹងមនុស្សផលដែលគេចូលបំណងមកលេបខែកូនមិនអញ្ចឹងទេកូនភាពឆ្នះឆ្នើមរបស់កូននឹងធ្វើឲ្យប៉ាម៉ាក់បារម្ភចំពោះកូននោះបារម្ភរឿងអីទៅដូចអត់មានរឿងអីត្រូវបារម្ភផងអត់បារម្ភយ៉ាងម៉េចបើម្នាក់នេះតាមចែចៅតាមស្រឡាញ់កូននិងតាមស្អីស្ដឹងកូនច្រើនសឹងអីណាតែកូនមានតែព្រមជាមួយគេណាហើយមនុស្សផលទាំងអស់ហ្នឹងកូនតែប្រមានគេហើយថែមទាំងចេះស្អីគេយ៉ាងចាស់ដៃទៀតដល់ពីណាគេឲ្យមកចូលស្អីទៅដឹងកូនទៅអីមកចូលស្អីទៅដឹងគេអត់មើលមុខខ្លួនឯងសូតែមុខស្អាតមុខឲ្យឡើងយ៉ាប់បងប្អូនក្ពើជាគ្នាពីណាគេទៅយកស្លាប់ហើយកូននេះម៉ាក់ដឹងណាថានៅក្នុងកែវព្រៃរបស់កូនមានតែប៉ាកូនម្នាក់ទេដែលស្អាតសង្ហាគេគ្រប់គ្នាសុទ្ធតែមុខគេដូចកពើមុខគេដូចសត្វនេះមុខគេដូចសត្វនោះហើយកូននិយាយពាក្យហ្នឹងទៅគេកូនគិតតែគេនឹងសុបាយចិត្តមែនមានរឿងអីត្រូវសុបាយចិត្តមានតែដេកឈឺចិត្តចិត្តមួយខែអាហ្នឹងហើយដែលប៉ាកូនបារម្ភនោះខ្លែងលោពួកអាហ្នឹងវាមានកំណត់គុំគួនសងសឹកកូនអីទៅមនុស្សយើងសម័យឥឡូវមើលមិនដឹងតែកូនថាគេមានកំណត់ល្អឬអាក្រក់លើយើងដឹងមិនដឹងស្រួលមិនស្រួលយើងបានការពារទុកមុនអញ្ចឹងហើយទៅប៉ាកូននេះត្រូវតែរត់សពឡានដើម្បីតាមការពារកូនចាកូនយល់ហើយតែប៉ាដូចជាបារម្ភពីកូនហួសហេតុពេកប៉ះណាគេមិនដឹងទេតែបើប៉ះជាមួយរាជនីវិញគ្មានឲ្យណាគេប៉ះកូនបានសំបីតែមកតែសៃសក់ហើយនេះសពឡានថ្មីហ្នឹងក៏ចឹងដែរចាំមើលថ្ងៃណាមួយនឹងចេញពីផ្ទះយើងឲ្យតទៅបានម៉ាក់ចាំតែមើលចុះខ្ទាតចេញពីផ្ទះយើងដែលអត់មានការតវ៉ាឲ្យមួយម៉ាត់មើលទៅអស់កាយកូនខ្ញុំនេះពិតជារាជនីមតិខ្មាំងមែនបានហើយឆាប់កេងទៅម៉ាក់ទៅបន្ទប់ម៉ាក់ឯណាចាម៉ាក់រាជនីកូនស្រីយើងមានចរិតបែបនេះលទ្ធផលមកពីអូនតម្រើសកូនខ្លាំងពេកទៅកូនទៅជាអញ្ចឹងអូនណាកុំបន្ទោសខ្លួនឯងពេកការកូនយើងនៅតូចនេះគេឧស្សាហ៍ឈឺច្រើនហើយពេលដែលនាងចង់បានអីយើងតែងតែបំពេញបំណងឲ្យកូនដោយសារយើងជាពុកម្ដាយអាណិតស្រឡាញ់កូនហ្នឹងហើយបងមកពីការអាណិតស្រឡាញ់កូនខ្លាំងពេកទៅយើងមានលទ្ធផលបែបនេះអូនព្រួយចិត្តខ្លាំងណាបងនេះមិនមែនជាបំណងរបស់ពួកយើងទេប៉ុន្តែធ្វើម៉េចបើនិស្ស័យកូនយើងបែបនេះទៅហើយបើយើងចង់ផ្លាស់ប្ដូរពីចរិតពីនិស្ស័យរបស់កូនយើងក៏យើងមិនអាចប្រើពេលមួយថ្ងៃពីរថ្ងៃដែរគឺយើងត្រូវការពេលវេលាច្រើនថ្ងៃណាអូនសង្ឃឹមថារាជនីគេអាចបដូរនិស្ស័យការឆ្នះឆ្នាមនេះបានទោះជាមិនច្រើនក៏អាចតិចតួចដែររាល់ថ្ងៃនេះអូនបារម្ភខ្លាំងណាស់ខ្លាចតែកូនយើងនៅកំមុំចាយបងច្បាស់ជាមិនមានមនុស្សប្រុសណាគេហ៊ានចូលមកចិត្តឡើយអូនកុំបារម្ភអីពេលដែលកូនស្រីរបស់យើងនេះមានចរិតចាស់ទុំគេអាចកែប្រែចរិតគេទៅតាមនោះដែរអូនណា
អូនសង្ឃឹមថាអញ្ចឹងចាស់ អូនជឿចិត្តចោះកូនស្រីរបស់យើងនឹងក្លាយទៅជាកោស្ត្រីហើយថែមទាំងមានអនាគតល្អទៀតអូនចាំតែមើលទៅតាយើងសម្រាប់ទៅអូន ចា កាលមុនណាយើងចាត់ទុកឯងនេះគឺជាមិត្តរបស់យើងតែពេលនេះឯងគឺជាសត្រូវរបស់យើងហើយយើងនឹងយកឯងនេះជាឧបករណ៍បញ្ចេញកំហឹងនៅពេលដែលយើងខឹងឯងនេះមកចុចម្នាក់ហ្នឹងយើងខឹងមកដល់ព្រាមចង់ប្រកាសសង្គ្រាមជាមួយយើងផងហ៎ពិតជាមិនធម្មតាណែតែជាមួយណាគេមិនដឹងទេតែបើជាមួយកល្យាណភ័ព្វប្រាណនេះហើយចាំតែមើលចោះយើងនឹងលេងឯងនេះឲ្យដូចពីមុខចុចទៅជាមុខចោលវិញមកផឹកមិញនេះហាខ្លាំងដៃណាហ៊ានតមកជាមួយយើងច្រើនផងថ្ងៃក្រោយកុំហ៊ានតមកជាមួយយើងទៀតបើសិនជាហ៊ានទៀតយើងនឹងសម្លាប់ឯងចោលហ្មងយកទៅងាប់ទៅហើយបានសវឡានរឿងសង្ហាអញ្ចឹងធ្វើឲ្យខ្ញុំនេះវាមានអារម្មណ៍ល្អបន្តិចហួយបើតកងឡានមុនណាពេញប៉ោគ្មានសេវាអីមកកាន់ត្មង លោកអញងើម្នាក់ឯងហ្នឹងបងប៉ោ អូនាងមានលោអីណាគឺខ្ញុំសប្បាយចិត្ត ស្បាយចិត្តរឿងអី សប្បាយចិត្តបានធ្វើបហូ អូគ្រាន់តែបានធ្វើមហូបសោះសប្បាយចិត្តដែរ អូយចាគឺថ្ងៃនេះអ្នកស្រីបានឲ្យខ្ញុំធ្វើមហូបទទួលអ្នកប្រុសនុភាមក ហ៎បងនុភាមកលេងម៉ាក់ប៉ាមែន ចាមកទៅប្រៃដល់ប្រពន្ធ ល្អតាពងនឹកបងប្រុសខ្ញុំផង ខ្ញុំក៏នឹកដែរ បើអញ្ចឹងចូលតែបងប្រុសខ្ញុំមកលេងទេហើយខ្ញុំជួយធ្វើម្ហូបបងប៉ោងសិន អូយកុំអីឯណានាងមិនបាច់ទេ អត់ទេខ្ញុំចង់ធ្វើកុំឲ្យគេនិយាយដើម ក៏បានដែរអញ្ចឹងអ្នកការងាររបស់អ្នកនាង ហើយតើគួរនឹងធ្វើអី ស្លោមកជូ អូយបងប៉ោងបងប្រុសខ្ញុំមកលេងទេទាំងមូលស្លោមកជួយតើគួរឲ្យគាត់ហូប អូយអ្នកនាងមិនស្លោឲ្យអ្នកប្រុសនុភាហូបទេគឺកំឡោះសង្ហាវិភូសុពណ៌ឡានថ្មីគាត់ចង់ហូបស្លោមកជួយតកូនលាយកូនត្រីព្រោះអីគេតមអាហារប្រភេទសាច់ព្រោះអីគេខ្លាចខូចរៀងណានាង អូបែបមកដូចចុចនឹងតាចាំបាត់រៀងដូចកចាញ់ចេកទុំលើអាចគោកដាវាស្រែចឹង នាងថាអ្នកណាគេមកដូចចុចស្វិតដូចកចាញ់ចេក គឺអាប៉ែសពណ៌ឡានថ្មីហ្នឹងឯង អូយនាងហើយមុខដូចចុចហ្នឹងមុខមិនទៅខ្ញុំមិនដែរឃើញសោះ បងប៉ោងកុំធ្វើឆ្ងល់កុំធ្វើអត់ចិត្តអីច្រើនពេកតែខ្ញុំថាមុខដូចអីមុខដូចហ្នឹងឯងហុយហើយបើថាចង់ដឹងថាមុខដូចចុចហ្នឹងមិនណានោះទៅមើលមុខអាប៉ែហ្នឹងមកអាប៉ែហ្នឹងដាក់ដូចចុចហ្នឹងឯង អូយអត់ទេតែវាមើលហើយមើលទៀតមើលយ៉ាងម៉េចក៏មុខអត់ដូចចុចដែរនាងបងវិភូមុខស្អាតរឿងសង្ហាដូច Crazy Boy អញ្ចឹងណានាងអូយនាងសាក់សម័យម្ដងទៀតមើល មុខដូចប្រែកស៊ីក្មេងអញ្ចឹងចឹងល្អតាស្លប់មកជួតកូនថ្ងៃហ្នឹងហើយយើងអ្នកស្លោឲ្យអាប៉ែមុខដូចចុចហ្នឹងអាប្រែកស៊ីក្មេងហ្នឹងស៊ីម្ដងមើល អត់ទេនាងសម្លមកជូនហ្នឹងគឺខ្ញុំជាអ្នកស្លោ អត់ទេខ្ញុំនឹងស្លោខ្ញុំជាអ្នកស្លោ អូយនាងចេះមកកាត់មុខកាត់មាត់ពេញប៉ោងទៅកើតនេះអូអត់ជុលហ្មង ចាំមើលយើងនឹងឲ្យអានេះមកជួយឯងអ្នកស្គាល់ពីស្តាត់ឯងធ្វើម្ហូបរបស់យើងម្ដងធានាដឹងតែជាប់ចិត្តចាំតែមើលចាស់ យ៉ាងម៉េចហើយការងាររបស់កូននេះដំណើរការបានល្អទេ បាទប៉ាការរកស៊ីរងថ្ងៃនេះគឺអត់អីទេគ្រាន់តែការប្រកួតប្រជែងនៅទីផ្សារគឺមានការប្រកួតប្រជែងខ្លាំងតម្រូវឲ្យយើងមានគោលចំហច្បាស់លាស់ដើម្បីយកឈ្នះ
គូប្រជែងរបស់យើងនៅលើទីផ្សារប៉ា រឿងហ្នឹងគឺវាបែបហ្នឹងឯងកូនហើយសម័យនេះគឺជាសម័យប្រកួតប្រជែងអ្នកណាខ្លាំងគឺអ្នកនឹងឈ្នះប៉ុន្តែសូមឲ្យឈ្នះដោយធម៌សុចរិតណាកូនណាទៅយើងរស់បានយូរ បាទម៉ាក់ខ្ញុំដឹងហើយខ្ញុំក៏ចូលចិត្តប្រកួតប្រជែងដោយភាពយុត្តិធម៌ដែរ ប៉ាសប្បាយចិត្តណាស់ការដែលទស្សនាវដ្តីកូននិងរោងពុំរបស់កូននេះដំណើរការទៅមុខក៏ឈានមុខគេនៅក្នុងប្រទេសកម្ពុជារបស់យើង ចាលោកប៉ាទោះបីជាទស្សនាវដ្តីរបស់យើងមានឈ្មោះបោះសម្លេងឈានមុខគេក៏ដោយក៏ប៉ុន្តែផលចំណេញពីទស្សនាវដ្តីគឺវាមិនបានច្រើននោះទេអញ្ចឹងហើយកូនហើយនឹងបងនុភានេះបានទិញដីហើយនឹងសាងសង់រីសតធ្វើលក់បណ្ដាគឺឃើញថាមានផលចំណេញគួរសមដែរហើយចំណែករឿងការងារទស្សនវិស័យនេះគឺជារឿងបន្តបន្សំរបស់បងនុភាទៅវិញទេព្រោះថាបងនុភាគាត់នៅស្រឡាញ់ បានកូនមានកំណត់វិនិយោគបែបនេះគឺល្អណាស់ប៉ាម៉ាក់គ្រប់ត្រូល មែនហើយឥឡូវនេះមនុស្សកាន់តែច្រើនហើយតម្រូវការផ្ទះនេះក៏កាន់តែច្រើនបើកូនបានសាងសង់ផ្ទះលក់មុខរបរនេះយើងក៏មើលរំលងអសោះណាកូនណា បាទប៉ាខ្ញុំគិតថាពេលដែលរាជនីប្រឡងបាក់ឌុបជាប់ហើយគេមករៀនបន្តនៅភ្នំពេញខ្ញុំចង់ឲ្យគេរៀនបដាធ្វើការបដាជួយខាងក្រុមហ៊ុនទស្សនាវដ្តីខ្ញុំទៅព្រោះថាខ្ញុំឥឡូវងាកមកខាងធ្វើផ្ទះលក់រីសតឲ្យគេប៉ា ចាលោកប៉ាកូនឃើញរាជនីនេះដូចជាស្រឡាញ់ខាងទស្សនវិស័យនេះខ្លាំងណាស់បើសិនជាថ្ងៃអនាគតនាងខ្លាចជាអគ្គនាយិកាខាងទស្សនវិស័យដែលមានឈ្មោះបោះសម្លេងគឺកូនគិតថាពិតជាស័ក្តិសមជាមួយនាងខ្លាំងណាស់ណា ម៉ាក់ក៏មានកំណត់បែបហ្នឹងដែរប៉ុន្តែយ៉ាងណាក៏ត្រូវតែសួរចិត្តកូនជាមុនសិនព្រោះខ្លាញ់លោកគេមិនពេញចិត្តនឹងការងារមួយនេះ ចំពោះរឿងនេះកុំអាននិយាយអីចាំឲ្យកូនរាជនីនេះប្រឡងចប់បាក់ឌុបសិនទៅ ចា បាទ និយាយចឹងដូចជាមិនឃើញរាជនីគេទៅណាលោកប៉ាអ្នកម៉ាក់មិនក៏មិនឃើញគេចឹង មែនហើយប៉ាម៉ាក់រាជនីទៅណាទៅថ្ងៃហ្នឹងឯងសម្រាប់តា គេមានទៅណាគ្រាន់តែឮថាកូនទាំងពីរមកហ្នឹងគេសុំចូលចក្រានបាយថាចង់បញ្ចេញស្នាដៃធ្វើម្ហូបឲ្យពួកកូនទាំងពីរញ៉ាំ ថាម៉េច ថាម៉េច រាជនី ធ្វើម្ហូប ធ្វើម្ហូប អូនណអើយ នេះបើបានញែកមកទេបន្តិចជាមួយទឹកត្រីមិនដឹងឆ្ងាញ់ប៉ុណ្ណាតែគួរឲ្យស្ដាយខ្ញុំញ៉ាំហឹលមិនបានតែផ្អែមផ្អែម មិនដែរស្រួលមកជួយតកូនអ្នកអូទៀតអានេះមកជួយហើយបើធ្វើមិនបានក៏ចេញយើងក៏ថាយដែរ អ្នកនាងនឹងនឹកនឹងស្ដាយខ្ញុំនៅពេលដែលបាត់បង់ខ្ញុំទៅព្រោះសវ័លឡានដែលស្អាតហើយសង្ហាដូចជាខ្ញុំអញ្ចេះមិនងាយនឹងរកបានទេបើអស់កាយហើយខ្ញុំលាសិនហើយសាយ័នសួស្ដីស្រីមិនសូវស្អាត